ពេលដែល7 មករា 79 ចូលមកគេឃើញខ្មែរស្លាប់ជិតអស់ហើយនៅសល់យុវជនមួយចំនួនគេថាត្រូវកំទេចកម្លាំងនឹងចោលលឿនកុំឲ្យវាងើបតស៊ូទាន់គេរៀបចំផែនការ5 ឆ្នាំនឹងយកមកឲ្យអនុវត្តយុវជនគេកែនទៅកាប់ឈើស្លាប់អស់រាប់សែននាក់ដោយជន់មីនដោយឈឺគ្រុនចាញ់ដោយអត់អាហារមិនមែនគេយល់សពទេលោកពូណាមីងគេឲ្យឈ្មោះថាផែនការក5ចំនួននោះ84 85ខ្មែរនៅក្នុងប្រទេសនាំគ្នានិយាយថាម៉េចទៀតនឹងគួរឲ្យកំសត់ណាគួរឲ្យមកដល់ធម៌អាណិតខ្មែរណាគេនាំគ្នានិយាយថាពេលទៅជិះឡានមកវិញជិះចានសែនរំលឹកគុណវៀតណាមហៅយួនសង់ស្ទប់24ជួនយួនធ្វើជាសាងសីមិនចេញខ្មាំងជៀនសាំងដតីហ៊ុនបងសែនស្មាជនអប្រិយបាត់នៃពួយពងខេមរាអោសែនអើយសែនមិនដេចមិនចេញគិតសិតត្រូវជាមិត្តតើសែនឯងគិតយ៉ាងណាយកឈាមគេប្រៀបឈាមដូនតាបានជាសែនខំប្រឹងឧស្សាហ៍ប្រាថ្នាស្នេហាមុខដួនកាត់គេកាត់កោះកាត់ទឹកដីកាត់ភ្នំព្រៃសែនហ៊ានកាត់ដីឲ្យយួនស្មោះគេហ៊ុនសែនហ៊ានក្បត់ជាតិខ្លួនលួងក្បាលឲ្យយួនប្រឹងដើមបីអ្វីឬមួយតែអង្គក្តៅប្រែត្រជាក់ដាំងសែនលែងភ្ញាក់ធ្វើឲ្យជាតិធ្លាក់ជាថ្មីផ្លេចក៏5យួនចាំប្រឡ័យពូជពងខ្មែរស្ទើរសិនខ្សៃដោយសាសនាដៃយួនអើយគាត់យកខ្មែរសម្រាប់ខ្មែរយកទឹកដីទៅឲ្យយួនអានេះឯកការ5គឺយកខ្មែរសម្រាប់ខ្មែរដើម្បីយកដីឲ្យយួនយួនក៏អត់យកយួនទៅសម្រាប់ខ្មែរដើម្បីចាក់ទឹកដីជឿហើយជឿគឺវាយកខ្មែរសម្រាប់ខ្មែរដើម្បីយកដីគាត់គុំថាមហាដែលយើងមើលអត់យល់នេះដែលយើងមើលអត់យល់អញ្ចឹងបងប្អូនឥឡូវខ្ញុំតែបើសិនជាមកខាងខ្មែរចាំយល់ទៅជាខ្មែរស្លាប់ត្រូវយើងយល់ឬបាក់ស្អីគ្នាក៏ទៅមានយល់ប៉ុន្តែខ្មែរខាងនេះអាហារណាស្លាប់ខ្មែរគេកាត់កោះកាត់ទឹកដីកាត់ភ្នំព្រៃសែនហ៊ានកាត់ដីឲ្យយួនស្មោះគេហ៊ុនសែនហ៊ានក្បត់ជាតិនឹងខ្លួនលួងក្បាលឲ្យយួនប្រឹងដើមបីអ្វីឬមួយតែអង្គក្តៅប្រែត្រជាក់ដាំងសែនលែងភ្ញាក់ធ្វើឲ្យជាតិធ្លាក់ជាថ្មីផ្លេចក៏5យួនចាំប្រឡ័យពូជពងខ្មែរស្ទើរសិនខ្សៃដោយសាសនាដៃយួនអើយដោយសាសនាដៃយួនអើយដោយសាសនាដៃយួន